ក្នុងព្រឹកថ្ងៃ900ខែកដឹកនេះកាលណាពលចាស់ញាតិញោមបានអញ្ជើញមកដល់ខ្លោងទ្វារខាងកើតក្រុងកបិលផោះបងរាជធានីរបស់ព្រះបាទសិរីសធោទនៈជាខ្លោងទ្វារដាច់អាល័យបងដាច់អាល័យព្រះអង្គលោកចេញបួសជាខ្លោងទ្វារមង្គលបងធម្មតាខ្លោងទ្វារខាងកើតនេះជាខ្លោងទ្វារមង្គលហើយព្រះអង្គលោកចេញសាងប្រភ្នោះដាច់នៅសេចក្តីអឡោះអាល័យបនៅសេចក្តីសុខក្នុងព្រះបរមរាជវាំងដែលជាការលះបង់បានដោយកំរបប៉ុន្តែសម្រាប់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះបរមពោធិសត្វនឹងគឺព្រះអង្គបានសាងនៅអភិនិហាគឺនៃកម្មបារមីនឹងច្រើនជាតិព្រោះជានិស័យដែលធ្វើឲ្យព្រះអង្គមានបតីនឿយណាយព្រោះទោះជាប្របីតានឹងរៀបចំជាចំណងព្រោះដើម្បីចងព្រះពោធិសត្វក៏ដោយក៏ព្រះអង្គមិនមានបតីចប់ចម្ពាក់ទេដោយការសាងព្រះបារមីនឹងគឺត្រូវគ្រប់ព្រោះគ្រប់ក្រាន់បរិបោក្នុងជាតិចុងក្រោយដែលត្រូវឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធជាម្ចាស់បងហើយព្រះរាជាជាបិតាធម្មតាទេបងមិនមានប្រាថ្នាចង់ឲ្យកូននឹងចេញផុតពីភាពជាព្រះរាជាទេបងមិននឹកស្មានថាការចេញបួសនឹងមានតម្លៃមានប្រយោជន៍បងជាងការសោយរាជសម្បត្តិស្មានតែវត្ថុក្នុងលោកនឹងជារបស់ដែលមានន័យមានខ្លឹមសារសម្រាប់ជីវិតរបស់មនុស្សបងតាមពិតគឺអត់មែនជាសំខាន់អីសម្រាប់បតីរបស់ព្រះបរមពោធិសត្វដែលព្រះអង្គមានបញ្ញាទេចឹងហើយបានជាក្នុងបារមីនឹងគឺមានបញ្ញាបញ្ញាបារមីហ៎បងមុននឹងចេញបួសគឺតាល់តែមានបញ្ញាបើបសិនជាមិនមានបញ្ញាបារមីត្រេះរិះគិតថាសម្បត្តិក្នុងលោកនឹងមិនមានន័យគឺមិនអាចលះសេចក្តីអាល័យនឹងបានទេគឺត្រូវតែជាប់ជំពាក់ឲ្យតម្លៃលើសម្បត្តិក្នុងលោកនឹងថាមានខ្លឹមសារមានប្រយោជន៍ជាងការដែលរលាស់ចោលនៅការជាប់ជំពាក់នឹងបាទអញ្ចឹងហើយបានជាបន្ទាប់ពីនេខមបារមីទៅនឹងគឺមានបញ្ញាបារមីតើតែមានគំនិតគិតឃើញថារបស់ក្នុងលោកនឹងមានទោសបដោយការជាប់ជំពាក់ក្រំតែធ្លាប់សោយរាជតែប្រមាណឆ្នាំទេបធ្លាក់នរៈរាប់ម៉ឺនឆ្នាំនរៈបមិនម៉ឺនឆ្នាំមនុស្សទេម៉ឺនឆ្នាំនរៈនឹងច្រើនណាស់ចាំបានបអញ្ចឹងហើយបាននៅក្នុងការសាងបារមីរបស់ព្រះសម្មាសម្ពុទ្ធនឹងបើប្រសិនណាជាព្រះអង្គមិនទ្រទ្រង់នឹងភេទជាអ្នកបួសទេមិនអាចនឹងត្រាស់ដឹងនៅសម្មាសម្ពោធិញ្ញាណទេបងហើយតើតែមានការត្រួតត្រងនៅភេទជាអ្នកបួសបងពីព្រោះក្នុងជាតិមុនដែលព្រះអង្គបានសាងបារមីហ្នឹងគឺទោះបីជាសម្បត្តិនៅក្នុងរាជវាំងហ្នឹងប៉ុណ្ណាក៏ព្រះអង្គអត់ចាប់ជំពាក់ទេបងត្រូវតែលះបង់ដាច់នៅសេចក្តីអាល័យហ្នឹងជាបដាតាំងពីប្រមាណអសង្ខ័យមកហើយបងដើម្បីនឹងស្វែងរកនៅគុណធម៌សម្រាប់ពុទ្ធបរិស័ទសម្រាប់ខ្លួនព្រះអង្គជាប្រយោជន៍បងហើយក្នុងថ្ងៃដែលព្រះអង្គចាញ់បួសនឹងគឺចំណងខ្លាំងមួយកើតឡើងណាបងព្រះរាហុលនឹងគឺបានប្រសូតនៅក្នុងថ្ងៃនឹងឯង15កើតខែអាសាឍនឹងគឺព្រះអង្គចែងបួសជាថ្ងៃសំខាន់ពោដែលព្រះអង្គប្រកាសនៅបឋមចក្រពវត្តនសូត្រជាបឋមទេសនាផងហើយជាថ្ងៃដែលព្រះបរមពោធិសត្វព្រះអង្គបានចែងទៅសាងប្រភ្នោះទៀតពោ15កើតខែអាសាឍនឹងព្រះរាហុលនឹងបានកើតឡើងនៅក្នុងថ្ងៃនឹងពោចំណងត្រាប់ពោដល់ចំណងកូននេះពោជាចំណងដែលចងរិតពោមិនងាយនឹងលះបានដោយងាយទេចំណងកូន
ហើយកើតក្នុងថ្ងៃនឹងព្រះអង្គក៏ត្រូវចេញបួសក្នុងថ្ងៃនឹងគ្រាន់តែចង់តែទៅឃើញកូនដែលទើបតែកើតតែប៉ុណ្្នឹងឯងព្រោះកើតហើយទ្រង់ទតឃើញហើយគឺលះព្រោះបបបត់កើតថ្ងៃណាថ្ងៃនោះទ្រង់ឃ្លាតព្រោះចិត្តអត់រវិតយាត្រាសាងភ្នោះព្រោះកើតក្នុងថ្ងៃនឹងហើយមនុស្សងាយណានឹងទលះបានញាតិញោមណាក្នុងភាពជាស្ដាច់ទៀតបរិបោដោយរបស់ប្រើប្រាស់សពគ្រប់ព្រោះដោយកាមសុខព្រោះជាសេចក្តីសុខនៅក្នុងពិភពលោកដែលមនុស្សថាជាសេចក្តីសុខដ៏មានតម្លៃនឹងព្រះអង្គថាអត់ជាសុខមានតម្លៃមានខ្លឹមសារអីទេព្រោះហើយអាចនាំមកនៅសេចក្តីកង្វល់អាចនាំមកនៅសេចក្តីអឡោះអាឡ័យទៅទៀតផងព្រោះកាន់តែព្រះរាហុលប្រសូតមកគឺព្រះអង្គដឹងថាចំណងបានកើតឡើងហើយណាព្រះរាហុលជាតោពន្ធនាងជាតាំងការកើតឡើងនៃព្រះរាហុលនេះគឺជាការកើតឡើងនៃចំណងព្រោះប៉ុន្តែมันអាចចងប្រតិនៃព្រះបរមពុទ្ធសាសន៍បានទេព្រះអង្គនៅតែអាចសាងប្រភ្នោះបានព្រោះពេលហ្នឹងកំណត់ទ្របដែលសម្រាប់សោយរាជាស្ដេចចក្រហ្នឹងក៏កើតហើយពពួកទេវតានឹងប្រមាណគ្រាន់តែកាន់រណូលភ្លើងព្រោះរាប់ម៉ឺនព្រោះរណូលដើម្បីឈួលជូនដំណើរព្រះអង្គព្រោះហើយទ្វារនឹងទេវតានឹងបើកទៀតងាយបើកទេណាញាតិញោមបើកចាំទៀតហើយសេះកណ្ដកៈនឹងក៏ជាអាចិន័យជាទីពេញប្រតិព្រះអង្គទៀតព្រោះត្រូវនាំព្រះអង្គចេញទៅសាងប្រភ្នោះព្រោះហើយពេលដែលព្រះអង្គយាងទៅក្នុងពេលរាត្រីនឹងណាព្រោះទេវតានឹងនឹកឃើញថាព្រះអង្គចេញសាងប្រភ្នោះហើយអញ្ចឹងគឺនាំគ្នាមកហែហមកាន់រណូលគប់ភ្លើងព្រោះហើយទ្រជើងសេះនឹងទៀតកុំឲ្យគេឮសូស្នូឮសំឡេងខ្លាចរំខានគេដឹងការចេញបួសរបស់ព្រះអង្គនឹងព្រោះហើយនាំព្រះអង្គចេញទៅព្រោះទិសខាងកើតហើយឆ្លងកាត់នគរ3ព្រោះកបិលផោះព្រោះហើយសាវត្ថីវេសាល័យព្រោះបានចូលទៅដល់មគ្គធរតព្រោះឆ្លងកាត់ដល់ស្ទឹងអណោមានទីព្រះអង្គបានកាត់ប្រកេសាហើយសម្បត្តិទាំងប្រមាណនឹងឲ្យឆានមាតនាំត្រឡប់យួរមកថ្វាយប្របីដាវិញហើយសេះកណកៈនឹងគ្រាន់តែព្រះអង្គចេញបួសនឹងសត្ដាយព្រោះស្រឡាញ់ព្រះញាតិញោមស្រឡាញ់ណាស់រហូតដល់បែកទ្រូងព្រោះអត់ត្រឡប់មកវិញបានទេញាតិញោមមករស់នៅជាមួយនឹងមនុស្សដែលជាសប្បុរសល្អអញ្ចឹងនឹងជាស្រឡាញ់ប៉ុណ្ណាទៅញាតិញោមព្រះអង្គជាសប្បុរសណាទោះបីមិនតាន់បានត្រាស់ក៏ដោយព្រោះនិស័យជាពពោធិសត្វនឹងគឺមានប្រតិទលំទលាយនឹងអស្ចារ្យណាស់ព្រោះការរស់នៅជាមួយមនុស្សដែលជាកល្យាណមិត្តនឹងសុខណាស់អញ្ចឹងស្រឡាញ់ព្រះនឹងស្រឡាញ់ប៉ុណ្ណាទៅញាតិញោមរហូតដល់ដឹងថាព្រះអង្គអត់មកជាមួយវិញនឹងសេះនឹងចេះគិតថាសេចក្តីទុកនឹងខ្លាំងណាស់ព្រោះมันអាចបែកពីព្រះអង្គបានទេរហូតដល់ស្លាប់ស្លាប់ទៅនឹងអត់មាននៅមនុស្សទេញោមទៅទេវលោកណាបងសេះកណ្ដកៈនឹងជាកណ្ដកៈទេវបុត្រហើយពេលដែលព្រះអង្គបានត្រាស់នឹងមកស្ដាប់ធម៌ព្រះនឹងក្នុងភាពជាទេវតានឹងបានសម្រេចមគ្គផលទៀតញាតិញោមក៏នៅពេលដែលព្រះអង្គបានត្រាស់ហើយមកស្ដាប់ពធព្រះអង្គហើយបានសម្រេចមគ្គផលហើយពីមុនមកធ្លាប់ជាសេះជូនដំណើរព្រះអង្គដើម្បីទៅសាងបព្វជិយព្រោះនឹងគឺជាសេចក្តីអស្ចារ្យនៃព្រះសម្មាសម្ពុទ្ធមេនឹងមកណា7ថ្ងៃទៀតនឹងបានទៅជាស្ដេចចាក់ហើយកុំព្រោះឲ្យត្រឡប់មកសោយរាជវិញមកប៉ុន្តែព្រះអង្គថាអត់ទេព្រះអង្គចង្អល់ទៅមេវិញថាព្រះអង្គអត់មានត្រូវការដោយសម្បត្តិជាស្ដេចចាក់នឹងទេព្រះអង្គត្រូវការនៅសម្បត្តិដែលអស្ចារ្យជាងសម្បត្តិស្ដេចចាក់នឹងទៅទៀតគឺនេខមបារមីនឹងញាតិញោមបាទអញ្ចឹងហើយញាតិញោមបានមកដល់កន្លែងនឹងកើតសេចក្តីជ្រះថ្លាព្រោះនឹករលឹកឃើញដល់ការលះបង់របស់ព្រះបរមពុទ្ធសាសនាដើម្បីស្វែងរកធម៌ព្រោះអញ្ចឹងសូមឲ្យបានឧបនិស្ស័យនៅក្នុងពុទ្ធសាសនាព្រោះឲ្យកុំឲ្យមានការចាប់ជំពាក់អឡោះអឡ័យសម្បត្តិក្នុងលោកនឹងណាព្រោះកុំឲ្យយំកុំឲ្យសោកកុំឲ្យស្ដាយចំពោះសម្បត្តិក្នុងលោកនឹងគឺมันអាចជាទីសង្ឃឹមអីបានទេព្រោះមានតែការត្រាស់ដឹងធម៌ទេគឺជាទីពឹងទីសង្ឃឹមរបស់យើងទាំងអស់គ្នាណាព្រោះសូមអនុមោទនាព្រោះនេកាលអាធរិយ
Sadaj nak ang niat ne ang nan nan sabay ang trong sải đầm tha cô ma cô nơi bục li hai ye tra tư buông nẹ nâu nâng mà đai ơi sóc sập bay hoàng hỏi bán sóc khang hàng kìa nín bay đa chanh pam chi sạch bò xe tàu hàng hãy cắt xóm đau từ ai có lòng quyền hàng tề ba đa bằng sạp mê sầm rập mê chia sẽ đặt đặt lòng thui sẽ đặt trầm cô hôn tha ao bọt bọt lọc em hàng nặng tâm cạn mau
hang mình xăm bảy đai yê tra chao la yê hằng nẹng nâu ơi sóc nghe kìa ninh bay đa diệt ra từ buông có đó bực láng bên niềng bên phía nước sman tại bỏ ông đại gia lại thế bỏ sman là bỏ ông nâng sọp bên niềng á nó bỏ tạm bết bỏ ông mình miền bật tì ấy chẳng thế còn để thả giờ chân bu hồ đầm bay xoay rột thô hái có quân tại màu sầm đại bạp đại bỏ bên tại bên niềng sman tại bỏ ông on bật tì bỏ bề bực láng có bắt bề bỏ đồng bồ thị sạt tới bỏ hái có miền ca còn sai sao ca sài chấm bù bề bỏ đồng bồ thị sạt nè bỏ ông áo bèn bò rầm bò thì miếng ấy mình cú đi riêng chẳng còn lạnh ao ước nhầm bèm pìa ông nữ mà đang ai còn sai nâng con sư nguồn na lai rư môi bấm bề ninh mình sát bỏ tì bát không khát ăn chia sài rư môi bấm bề ninh chẳng rai sát thay mình tre nhang đầm tre nhang ruộng ngang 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 khởi ta tục mà đại sao mê mai ê a na tha